បានលើថាគ្រូសាកលវិទ្យាល័យមានស្នេហាជាមួយនឹងនិស្សិតស្រីឬមួយយ៉ាងសើសម្រាប់ខ្លួនព្រោះស្នេហាចំណែកគ្រូដែលគេស្រឡាញ់គឺដុកទ័រគូមានឈាមស្រះឈប់វិញ្ញាណអាឃាតចាំទុកគេស្លាប់ព្រោះលោក ដុកទ័រគូមិនបានសម្លាប់មនុស្សពិតមែនយប់ហ្នឹងគឺគាត់ទៅណាតាំងពីដុកទ័រគូសំបន្លំធ្វើជាខ្មោចសន្តិសុខខ្ញុំក៏ចាប់ផ្លឹកហើយគាត់ជាប្រធានវគ្គសិក្សាមិនដែលចាប់អារម្មណ៍ពីពិធីនេះទេមិនបានន័យថាមិនភ្លេចខ្លួនចាប់កូនសោខុសតែប៉ងបន្លំធ្វើជាខ្មោចសន្តិសុខដើម្បីដូរកូនសោជាមួយនាងទេគ្មានអីបាត់ទេម្យ៉ាងទៀតក្នុងអอฟហ្វិសគ្មានរបស់មានតម្លៃថ្លៃទេគាត់លួចស្រឡាញ់នាងទេដឹងមើលទៅមិនគួរម្លឹងម្លឹងទេនេះនេះស្អីគេលេខរៀងច្បងច្បល់ទៀតហើយមានតែស្អីតាំងពីបែងចែកប្រភេទមកដល់បែងចែកក្រុមពួកធម្មតាកតេជនវិទ្យាក៏រៀបលេខរៀងបែបនេះឯងលោកគ្រូរបស់នាងប៉ារបស់ខ្ញុំមានទម្លាប់ពេលគាត់បែងចែកប្រភេទនោះនិងបែងចែកតាមទ្រឹស្ដី4មុំម្ដងទៀតគាត់ថាបែបនេះគឺស្រួលរកជាងកាលពីក្មេងបរៀនឲ្យខ្ញុំទិញមួយអង្កត់ត្រង់ពីរព្យួរ3ចំណុចឈៀងមានចំណុចខ្លាយជាគ្មានក្បាលសៀត4សៀត5តាមដៃ6 7មុំ8 8តូចគឺ9ដឹងទេហ៊ូស៊ឺគឺជាអ្នកតែងមនុស្សសម័យយើងនេះមើលទៅប៉ារបស់ខ្ញុំកំណត់បុរាណប៉ុណ្ណាស្មើនឹងថាឯកសារអស់នេះធ្លាប់រៀបលេខរៀងតាមទ្រឹស្ដី4មុំអង្កត់ត្រង់គឺ1ព្យួរគឺ2ចំណុចឈៀងគឺ3ពិតមែនលំដាប់ខុសទាំងអស់តែខ្ញុំមិនបានប៉ះពាល់អីទេចំណែកខ្ញុំមិនចង់ទាំងប៉ះផងគឺសុទ្ធតែទលីពេញតែមើលទៅមិនសូវមានទលីសោះរៀបរយតាមទ្រឹស្ដី4មុំដំបូងរៀបលេខបែបនេះបញ្ជាក់ថាមានអ្នកយកចេញមកហើយរៀបចូលវិញតាមកតេជនវិទ្យាដុកទ័រគូគាត់ខំបដូរកូនសោដើម្បីមករើសមើលរបស់អស់នេះតែទោះស្លាប់ក៏មិនសារភាពថាចូលបន្ទប់ខ្ញុំរបស់ដែលគាត់រើសរើគឺថាជាប្រធានបទការប៉ាដុកទ័រគូចង់បានអីទៅណាទស្សនាបរិសាខាកតេជនវិទ្យាមានល្បីអ្នករឿងខ្មោចឆៅសាកលវិទ្យាល័យគ្រប់ច្បាប់ហើយច្បាប់នេះពាក់ព័ន្ធនឹងខ្មោចស្រះឈូកលោកគ្រូសរសេរតាកណ្ដាលយប់មាត់ស្រះឈូកបើមានមនុស្សស្រីមកសួរម៉ោងកុំឆ្លើយឲ្យសោះមិនអញ្ចឹងនឹងត្រូវទាញចូលស្រះម៉ែក៏អត់និយាយរឿងគ្រូស្រឡាញ់សោះកំពុងមកច្បាប់បន្តច្បាប់នេះមានអ្នកជំទាស់ថាដំណើរស្រះឈូកឆ្លោះធ្លុយខុសចំហតម្រង់សំអាងថាជាអ្នកកតេជនវិទ្យាភ្លេចភាពងងឹតងងុលក្នុងប្រវត្តិសាស្ត្រគ្រូស្រឡាញ់និស្សិតស្រីនេះនិស្សិតស្រីស្រឡាញ់គ្រូដែលរៀបការហើយទាំងពីរអ្នកណាត់គ្នារត់ជួបគ្នានៅស្រះឈូកពេលកណ្ដាលយប់តែគ្រូអត់មកតាមណាត់និស្សិតស្រីឈឺចិត្តណាស់លោតចូលស្រះសម្លាប់ខ្លួនតាមពិតដំណើរស្រះឈូកមានរឿងស្នេហាមកពាក់ព័ន្ធផ្ដាំតាំងពីច្បាប់នេះទេស៊ឺគូគូចៃឡុងជាអ្នកសរសេរអត្ថបទឬមានអ្នកប្រឡំជាគេឲ្យសរសេរសាកសួរប្រធាននឹងទៅមើល
វា7ឆ្នាំហើយអ្នកណាជាប្រធានទេលួហ៊ុនហាវនឹកឃើញអីណាត់មកជួបទីនេះ ព្រោះមានតែលោកដែលជួយខ្ញុំបាន បើជួយបានខ្ញុំពិតជាជួយ ខ្ញុំចង់សួរថាទស្សនវិស័យការពី7ឆ្នាំមុនអ្នកដែលប្រកាសសង្គ្រាមបកាជាមួយនឹងលោកគ្រូតើវ៉ាថាដំណើរស្រះឈូកសាលារបស់លោកគ្រូមិនពេញលេញជាដុកទ័រគូមែនទេ ខំណាត់ខ្ញុំមកជួបនិយាយព្រោះរឿងនេះ អ្នកសរសេរឈ្មោះគូជាដុកទ័រគូមែនទេមិនក៏មិនពេញចិត្តអត្ថបទរបស់លោកគ្រូរឹកពីគេប្រាប់ជានៃមានគ្រូស្រឡាញ់សិស្សតតែធ្វើអនិស្សស្លាប់ នាងមិនដឹងពិតមែនឬធ្វើជាមិនដឹងហ៎ ខ្ញុំត្រូវដឹងរឿងអី 7ឆ្នាំមុនគេដឹងអស់មួយសាខាពូថងមឹងដែលឃើញសភាពរុំទុំអញ្ចឹងតាមពិតទៅជាកំទេចមនុស្សជាចៅអធិការស៊ីមនវត្ត លោកថាលោកគ្រូជានិស្សិតស្រីអីតែមិនរួចទេអ្នកណា និស្សិតស្រីនឹងជានាងនឹងឯង7ឆ្នាំមុននាងនឹងឯងលោតចូលស្រះឈូកសម្រាប់ខ្លួនដើម្បីគេ លោកនិយាយស្អីហ្នឹងមិនមែនអញ្ចឹងទេ នាងត្រូវជួយឡើងឡានសង្គ្រោះបន្ទាន់ត្រូវថតរូបដាក់ទំព័រទី1ទៀតផងគេក៏សរសេរអត្ថបទតវ៉ាជាមួយនឹងហ្វូថងមឹងនិយាយថាគេមិនគួរធ្វើជាគ្រូទេ លោកចង់និយាយថានិស្សិតស្រីក្នុងដំណើរគឺខ្ញុំហី មិនមែនតែដឹកទ័រគូទេមានច្រើនអ្នកដែលមិនពេញចិត្តចំនួនខ្ញុំសង្សារខ្ញុំធ្វើដើម្បីប្រុសដែលមានភរិយាហើយថែមទាំងសម្រាប់ខ្លួនដើម្បីគេហើយខ្ញុំខ្សែគប់នាងទៀតយ៉ាងម៉េច ខ្ញុំមិនបានសម្រាប់ខ្លួនទេពេលហ្នឹងខ្ញុំមិនទាំងដឹងថាហេតុអីបានរបងដែកនិយាយបាក់ពេលខ្ញុំពប់លើរបងដែកក៏ធ្លាក់ចូលក្នុងស្រះហើយលោកក៏ជាអ្នកណាត់ខ្ញុំមកស្រះឈូកលោកអត់មកខ្ញុំចាំលោកចាំដល់ហត់បានពប់លើរបងក៏ធ្លាក់ចូលក្នុងស្រះ ខ្ញុំណាត់នាងហ៎ លោកឆាត់ណាត់ខ្ញុំចេញមកតាមពិតលោកបែកពីខ្ញុំមិននិយាយមួយម៉ាត់ព្រោះគាត់ថាខ្ញុំតាក់ទងគ្រូពេលហ្នឹងខ្ញុំជាសង្សារលោកណាលោកមិនជឿចិត្តខ្ញុំទេអីលោកគាត់ថាខ្ញុំជាមនុស្សបែបហ្នឹងអី ឡាមិនមែនខ្ញុំមិនជឿនាងទេប៉ុន្តែពេលហ្នឹងនាង បានល្អពេលនេះខ្ញុំដឹងដាំកន្ទុយមូលហេតុហើយមកហើយអី មានរឿងអីធ្វើមកស្អុយប៉ែនហ្នឹងត្រលួនហ៊ុនហាវដើម្បីសួរពីរឿងសង្គ្រាមបកាមែនទេបានរឿងអត់គិតថានាងបានអីបានខ្លះបានបរនហ្នឹង ដុកទ័រគូជាអ្នកសរសេរអត្ថបទ គេពិតមែនមានអីទៀតទេហេតុអីបានជាមានសង្គ្រាមបកាអ្នកណាខុសអ្នកណាត្រូវ ការសាងដំណើរភាគច្រើនគឺជារឿងព្រាវឬមួយអាចកំបាំងដែលនិយាយមាត់ទល់មាត់មិនបានស្នងគ្នាបន្តតាមវិធីនិយាយរឿងតែដុកទ័រគូមិនមែនសម្ដែងលើដំណើរគាត់សម្ដែងលើរឿងផ្សេង បញ្ជាក់ថាមានគ្រូយកនិស្សិតស្រីពិតមែន តួឯកប្រុសគ្រូស្រឡាញ់និស្សិតស្រះឈូកគឺលោកគ្រូហ្វូ ថាម៉េច ខ្ញុំជាតួឯកស្រី ថាម៉េចមានអីតាក់ទងប៉ាខ្ញុំ ឡាប់ទេលោកថាអាចទៅរួចអី សំណាងល្អហើយខ្ញុំខ្លាចនាងខ្លាចជាម៉ែរបស់ខ្ញុំប៉ុន្តែខ្ញុំមើលដឹងថានាងអត់ស្រឡាញ់មនុស្សចាស់នោះទេណែមិនក៏ល្បីម្លឹង ព្រោះថាពេលហ្នឹងលួហ៊ុនហាវជាសង្សារខ្ញុំ តាមពិតទៅនាងនឹងគេគឺបែបហ្នឹងមែនណា ខ្ញុំនឹងលោកគ្រូហ្វូជាសិស្សនឹងគ្រូដែលស្និទ្ធស្នាលគ្នាពេលហ្នឹងខ្ញុំជាជំនួយការគាត់យើងធ្វើការជាមួយគ្នានៅជាមួយគ្នារហូតដាច់យប់ជាមួយគ្នាក៏ធ្លាប់មានដែរលោកគ្រូហាវក៏ធ្លាប់ដាស់តឿនខ្ញុំប្រយ័ត្នគេនិយាយដើមតែខ្ញុំប្រាប់គេថាតែខ្លាចអីមនុស្សបរិសុទ្ធនៅតែជាបរិសុទ្ធ យល់អស់ហើយអ្នកដឹកងប់ងល់នឹងកតេជនវិជាមានតែពួកមនុស្សឈួន ត្រូវហើយតាមពិតខ្ញុំដឹងថាខ្ញុំដូចជាលោកគ្រូពេលធ្វើការចាំឈ្មោះចាំតកោខ្លួនឯងមិនបានផងព្រោះបែបនេះទើបមើលរំលងអារម្មណ៍អ្នកនៅជុំវិញខ្លួនបាត់បង់អ្នកដែលសំខាន់គិតបកមើលទៅលះបង់ច្រើនណាស់យ៉ាងម៉េច ខ្ញុំឃើញនាងជ្រុលជ្រែកនៃការសហការចង់ឲ្យបងប្រុសអោបបន្តិចទេបានបងថាងហ៎ចង់បានរੂបានមានរូបថតចាស់ៗខ្លះចាំខ្ញុំស្កេនផ្ញើឲ្យវានឹងច្បាស់បន្តិចបានសូមចាំមកផ្លែតណាដល់អធិការបតីហើយយ៉ងលៀននេះស្អីគេ ដុកទ័រគូចៃឡុងក្នុងសាខាយើងប្រកាសសមិទ្ធផលការងារ7អត្ថបទ
មានដំរីចម្លងចម្រាញ់ពីអត្តបទពីរអ្នកដទៃ គ្រាន់តែរបស់មិនអាចអះអាងអ្វីបានទេកុំរំអីប៉ាគឺជាមនុស្សបរិសុទ្ធណាស់ ដឹកតែគូជិបទទួលប្អូនលោកបន្លំជាខ្មោចសន្តិសុខដូរកូនសាជាមួយខ្ញុំដើម្បីចូលអอฟហ្វិសរបស់អស់នេះមែនទេនេះគឺសម្បត្តិដែលលោកគ្រូហ្វូសរសេរទៅឲ្យអធិការបដីបោកអាក្រាតលោកចម្លងអត្តបទរបស់អ្នកដទៃលោកគ្រូដឹងថាលោកចម្លងលោកក៏មុតបង្កាច់ថាខ្ញុំស្រឡាញ់គាត់ប្រើសាខាទស្សនាបដីគម្រាមគាត់មិនឲ្យគាត់បោកអាក្រាតលោកមិនមែនតែមុតបង្កាច់គាត់លោកមុតបង្កាច់ខ្ញុំដែរ ខ្ញុំមិនបានមួយបង្កាច់ទេគឺលោកលាន់សរសេរតាំងពីសម័យបង្រៀនមកខ្ញុំមកម្លេះ គូចៃឡុងសុភាពបរោះខ្លាំងមួយប្រកាច់ប៉ាខ្ញុំនៅគម្រាមគាត់ទៀតគឺធ្វើឲ្យគាត់បាត់ខ្លួនមែនទេលោកសម្រាប់គាត់ប្របាត់មាត់លោកអធិការមកចំពីឡនណាគឺដាក់ខ្ញុំចាប់គឺទៅឃឹមចាប់ទៅ ទទួលបញ្ជា អ្នកធ្វើនឹង អធិការអីពួកលោកទៅផាត់ខ្លួនលោកប៉ា48ម៉ោងគ្មានសិទ្ធិផាត់ខ្លួនទៀតឡើយ យើងបានឃើញផតតាំងសំខាន់ក្នុងអอฟហ្វិសសាខាកតិជនវិទ្យា អេមានសម្បត្តិ យេសម្បត្តិរបស់ដុកទ័រកូនតា កុំគិតថាខ្ញុំគ្មានផោតាំងណានេះជាទូរស័ព្ទរបស់យ៉ងស៊ឺមានកំណត់ត្រាដែលពួកលោកនិយាយគ្នាបើធ្វើនៅអ្វីដែលលោកទទួលពាក្យមិនបានคลิปនេះនឹងត្រូវផុសចូលអ៊ីនធឺណិតលោកសោះពេលមិនច្រើនទេ មិនមែនខ្ញុំឡើយខ្ញុំនឹងលីវចុងស៊ឺមិនពាក់ព័ន្ធគ្នាទេតែផ្លាននេះគឺផ្ញើឲ្យលោកស្មើនឹងថាហួងចាងជឺផ្ញើផ្លាស់មកគម្រាមលោកប៉ុន្តែនៅពេលដែលលេខាបញ្ជូនសម្បត្តិមកច្រឡំបញ្ជូនទៅបន្ទប់ដុកទ័រផាន់មិនដឹងថាសំណាងល្អឬសំណាងអាក្រក់ទេធ្លាក់ចូលក្នុងធុងសម្រាមមេផ្ទះទើបតែជួបថ្ងៃនេះមិនគម្រាមរបស់ផ្ញើឲ្យខ្ញុំមិនដឹងថាមានអីកើតឡើងទេ នៅកុហកទៀតដុកទ័រគូលោកលួចកូនសៅអอฟហ្វិសរបស់ផាន់ទូឡាដើម្បីចូលទៅអอฟហ្វិសរបស់គេហើយយកសម្បត្តិដែលមាន flash ត្រឡប់មកវិញ ឈួតមែនខ្ញុំត្រូវគេមួយបង្កាច់ច្បាស់ណាស់ខ្ញុំជល់ណែផតតាំងគ្រូឲ្យប្តឹងទៅ លោកគូចៃឡុងលោកមានសិទ្ធិមិននិយាយបើលោកមិននិយាយខ្ញុំនឹងកត់ត្រាជាកំណត់ត្រាអាចប្រើជាផតតាំងនៅតុលាការបាន មូលប្រកាន់ច្បាស់ចាស់ខ្ញុំនឹងដុកទ័រផាន់រកក្នុងអอฟហ្វិសពេញមួយយប់ទៅហើយមិនឃើញផ្លាស់នេះទេតែសុកមិនក៏ឃើញទៅវិញ អន្តការអីទៅពេលណាបានរឿងរាល់លើកមិនចៃដន្យពេកទេអី ពិតមែនហើយ ខ្ញុំសួរមេផ្ទះហើយគេថាបានទទួលបញ្ជាមានអ្នកប្រាប់ថាថងសម្រាប់មានក្លិនក៏ឲ្យមកសម្អាតតែមិនដឹងថាអ្នកណាទេប្រាប់ នៅមានរឿងមួយទៀតចម្លែកណាស់គូចៃឡុងចូលអอฟហ្វិសរបស់ដុកទ័រផាន់ដើម្បីចង់បានសម្បត្តិបណ្ដឹងឬក៏ចង់បានសម្បត្តិដែលមានផ្លាស់ ដែលខ្វែងគ្នាបំផុតនោះគឺគេទៅលួចរបស់ថែមទាំងត្រូវសម្លាប់មនុស្សមានតែចាំបាច់មែនតែនមួយយប់ត្រូវធ្វើរឿងច្រើនម្លឹងកន្លប់ខ្លួនតន់ដែរអត់ កាន់តែគិតគឺកាន់តែមានហេតុផលបើគូចៃឡុងមិនមែនជាជនល្មើសមិនក៏មានសម្បត្តិគម្រាមពីហួងចាងជឺអ្នកដែលទទួលថាជាគូចៃឡុងហើយជប់នឹងក្នុងបរិវេណអគារបន្ទប់ស្នាក់អ្នកមានពេលសម្រាប់ហួងចាងជឺគឺមានតែម្នាក់គត់មុននឹងជប់ការពិតអ្វីកាច់ទៅរួចដែរឲ្យខ្ញុំដល់លេងគូចៃឡុងបានឆ្លើយនឹងសំណួររបស់ខ្ញុំសិនទៅណាតើបានដែរទេឆ្លើយមក បាគោចៃឡុងជាមនុស្សម្នាក់ចេញពីត្រង់នេះក្រោយពីម៉ោង 1 កន្លះតែមិនមែនជនល្មើសស្មើនឹងថាជនល្មើសសាងផុសតាំងនៅកន្លែងកើតហេតុ សាងយ៉ាងម៉េចពីម៉ោង 1 កន្លះយើងញ៉ាំស៊ុបនៅជាន់ក្រោមនេះឯង ហើយខ្ញុំគិតមិនឃើញសោះនេះអញ្ចឹងលោកទៅទិញកត្រកនិងខ្សែនិងស៊ុបកន្ទុយកូនតិចមកយើងយកមកសំកម្រងម្ដងទៀត នាងជាអ្នកគិតនាងទៅវិញទៅ ខ្ញុំជាគ្រូលោកជានិស្សិតនេះជាបញ្ជា អូខេមានអំណាចហើយធំបំផុតកុំភ្លេចឲ្យពន្ទូចច្រើន បានគ្មានបញ្ហាយល់សពទៅ សួស្ដីមានកត្រកលក់ទេ មិនមែនហាងផ្កាទេ មែនណាជាគ្រូហើយប៉ាកាត្រូវដើរទៅទិញនៅហាងផ្កាបើអញ្ចឹងមានស៊ុបកន្ទុយគោនិងខ្សែទេ ស៊ុបខាងនោះគ្រឿងសរសេរខាងនេះ ថ្ងៃមុនមានមនុស្សស្រីមកទិញស៊ុបកន្ទុយគោនិងខ្សែនៅចាំបានទេ ចាំបានថែមទាំងស្លាប់ទៀតហើយលេងតតែគ្មាននរណាហ៊ានទិញស៊ុបនេះ ថ្ងៃហ្នឹងឯងនៅហាងដែរល្អណាស់ជួយយកស៊ុបកន្ទុយគោហើយនិងខ្សែដែលស្រីម្នាក់នោះធ្លាប់ទិញយកឲ្យខ្ញុំដូចគ្នា ដូចគ្នាទៀតហើយខ្សែពណ៌ស្វាយដែរមែនដែរទៀត
អញ្ចឹងចាំទៅរកនៅឃ្លាំងឲ្យ ទៀតហើយណាជប់ដូចគ្នាទៀតហើយមានអ្នកមកទិញដោយស្រីនឹងទៀតមែនទេ ក្រោយមកគេមកទិញ ចាំមកគេបានទេនិស្សិតឬមួយគ្រូ ហេបងប្រុសចាំមិនបានទៅទទួលប្អូនពេលថ្ងៃទទួលប្អូនពេលយប់និស្សិតដង្ហែគ្នាមកទិញពេទ្យប៉ោងទិញខ្សែណែបើមិនទិញស៊ុបកតុយគួរខ្ញុំមុខជាចាំមិនបានទេ មិនចាំការធ្វើអី ណែរួចហើយណែ រួចនៅបខំនេះបខំដាក់ចុះទៅ ហើយខ្ញុំប្រាប់ឲ្យទិញកត្រកមិនក៏ជាថង់ផ្លាស្ទិកវិញ មកថង5ខ្សែណាកុំរឿងច្រើនពេក មិនឡើងទៅនៅឈរសម្លឹងខ្សែភ្លឹកធ្វើអី មិនក៏ចង់ខ្សែបែបនេះ នរណាក៏ចង់ចឹងដែរបែបនេះងាយបំផុតហើយសាមញ្ញទៀត ហេតុអីថ្ងៃហ្នឹងយ៉ាជឿចង់មកដូចគ្នាតែប្រើខ្សែធ្ពក់កន្ត្រកទៅវិញ មែនហើយត្រូវប្រើខ្សែវិញណាពិបាកគ្រប់គ្រងផងណែមិញឮមកថាវាចម្លែកណាស់ក្មេងនៅហាងនិយាយថាដែលយ៉ាជឿទៅទិញមានអ្នកទៅទិញស៊ុបកតុយគោនិងខ្សែដូចជាយ៉ាជឿអញ្ចឹង របស់លាក់លៀមសំខាន់ជាងរបស់ដែលបាក់ចំហខ្ញុំដឹងហើយថាគេលាក់អីអន្តកាអីខ្ញុំនឹងធ្វើជាពួរចាប់ខ្មៅស្រីស៊ុបកន្ទុយគោបានហើយបានលោកចង់ជួបគេយប់នេះម៉ោង 10 មកចាំនៅបន្ទប់ស្នាក់ប្រុសជាមួយគ្នា នៅក្តៅនៅឡើយ Yes ចាំខ្ញុំផង មានខ្មោចពិតមែននៅត្រង់ណាចេះចេញមកកុំខ្លាចអី អន្តកាអីមើលខាងក្រោមទៅពេលលោកទទួលស៊ុបកន្ទុយគោពីបន្ទប់ស្នាក់ប្រុសនិងបន្ទប់ស្នាក់ស្រីគ្មានអ្នកណាទេ តែកន្ត្រកត្រូវទាញឡើងទៅបែបណា ងាយណាស់ពេលនឹងណាខ្សែពណ៌ស្វាយធ្ពក់កន្ត្រកឆ្លងកាត់ទំពក់ដែលនៅពីដានបន្ទប់ស្នាក់ស្រីឆ្លងកាត់បង្អួចត្រង់នេះហើយត្រង់មកដល់ដៃជនល្មើសត្រៀមស៊ុបកន្ទុយគោដាក់ក្នុងកន្ត្រកមកយូរហើយក៏សម្រុតមកឲ្យពួកយើង នេះជាហេតុការណ៍ដែលលោកឃើញពេលដែលលោកយកស៊ុបចេញហើយខ្ញុំក៏ទាញកន្ត្រកឡើងទៅ កន្ត្រកនឹងវិលទៅបន្ទប់ស្នាក់របស់មនុស្សស្រីអាចចុកខ្សែណែណា សួរបានល្អបើខ្ញុំមានអារម្មណ៍ថាមានតាក់ទងអីខ្ញុំក៏លែងខ្សែមួយទាញយកមកវាក៏ធ្លាក់ក្នុងបន្ទប់ស្នាក់នៅស្រីនោះ សំរឿងតាំងពីដំបូងជនល្មើសប្រើខ្សែដែលដូចគ្នាសម្រាប់យ៉ាជឺ នឹងធ្វើឲ្យយល់ច្រឡំថាខ្សែដែលរត់កយ៉ាជឿតាមពិតទៅគឺជាខ្សែដែលធ្ពក់កន្ត្រកទម្លាក់ទឹកស៊ុបមកឲ្យពួកយើង បានយល់ហើយអញ្ចឹងបានន័យថាចាជឿអាចនឹងស្លាប់មុនម៉ោង 1 កន្លះទៀត ស្មានថាអ្នកនៅអគារសិក្សានិងបន្ទប់ស្នាក់នៅម៉ោង 1 មានឱកាសសម្រាប់យ៉ាជឿតែប៉ុណ្ណោះ គម្រោងម្លឹងនាងអាចបំបែកបានសាហាវពិតមែនអរគុណដែលបានជួយខ្ញុំពីករណីនេះនាងជាទីបអប្សរអាយដលរបស់ខ្ញុំ មែនលោកនិយាយពាក្យនេះ នៅក្នុងផ្លាស់យ៉ាជឺគម្រាមគូចៃឡុងនៅក្នុងឯកសាររបស់លាវចុងស៊ឺនៃជឿជាមួយនឹងគូស្នេហ៍របស់គេប្រុសនឹងគឺចូលចិត្តនឹងជឿថានឹងជាទេពអប្សរអាយដលរបស់ខ្ញុំប្រែជាខ្ញុំមិនច្រើនសារទើបខ្ញុំចាំសំទោសណា ណែប្រយោគនេះពិសេស អត់ទេ មកខ្ញុំធ្វើឲ្យមើលម្ដងទៀត បាន វិជានិពន្ធ3អត្ថបទរើសយកប្រធានបទមួយណាល្អទៅណែខ្ញុំចូលចិត្តបំផុតតែមិនគួរអូសទាញពីពាក់ព័ន្ធនឹងការងាររបស់ខ្ញុំតែសំណុំរឿងដែលខ្ញុំមានវាមិនគ្រប់គ្រាន់ចំណែកស៊ីជឿជាក់ថាធ្វើបានល្អណាស់តែគម្រោងធំម្លឹងពិតជាលើសថវិកាបានន័យថាមានក្រុមហ៊ុនចង់ធ្វើវិភាគផ្នែកនេះល្មម ល្អណាស់អញ្ចឹងប្រាប់ឲ្យក្រុមហ៊ុនគ្រប់គ្រងលោកវិជ័យស៊ីហើយប្រគល់របាយការណ៍ឲ្យពួកគេទៅ idea អស្ចារ្យទើបខ្ញុំនិយាយបានថាអូនជាទេពអប្សរ idea របស់ខ្ញុំ និយាយតែពាក្យនេះមិនថឹងខ្លះទេអី
មិនធុញទេ អាហាវ ជប់នេះលើកលែងកុំមកស្រះឈូកណា មានរឿងអីទៅណាហើយលោកហ៊ុនហៅបាត់ទូរស័ព្ទធ្វើអីហ្នឹង អ្នកដំណើរអគារសិក្សាមុនម៉ោង1មានការសម្លាប់យ៉ាងជឿតែទាំងអស់ស្មើនឹងថាលោកហ៊ុនហៅនិងប្រពន្ធរបស់គេក៏ជាជនល្មើសពេលនាងបានលើពាក្យថានាងជាទេពអប្សរអាយឌីរបស់ខ្ញុំលោកហ៊ុនហៅធ្លាប់និយាយជាមួយនាង តើគេធ្លាប់និយាយវាយ៉ាងម៉េចសម្ដេចយកចិត្តស្រីស្រីណាក៏និយាយដែរ ឬយ៉ាងស៊ឺនឹងគូស្នេហ៍មានស្នេហាមិនប្រក្រតីបើម្នាក់នឹងមិនមែនគូចៃឡុងអាចជាលោកហ៊ុនហៅ លោកនេះមានប្រុសច្រើនណាស់អាចជាលោកក៏ថាបានគ្មានផោតាំងកុំស្មានប្តេផ្ដាបានទេខ្ញុំត្រូវធ្វើការចាញ់ទៅ នាងកំពុងគេចព្រោះគេជាសង្សារចាស់នាងមែនទេ ទៅ ខ្ញុំនិយាយមិនទាន់ចប់ទេ ទៅ តែអូណែអូច្រានធ្វើអីឯកសារគេទៅទឹកអស់ទៅហើយឆាប់មកជួយជូតទៅអើយឆោតថ្មឹងធ្វើស្អីនោះបាត់អស អូប្រើប៊ិចដែលលុបបាននឹងឯងប៊ិចសេរីនេះប៉ះទឹកក្តៅប្រកាសជារលប់អស់ បញ្ជាក់ថាប្រែប្រួលតាមសីតុណ្ហភាពបើប៉ះត្រជាក់វានភ័អសឡើងវិញអស់ អាហ្នឹងខ្ញុំក៏មិនដឹងដែរសួរប្រពន្ធដុកទ័រលួមើលទៅខ្ញុំឃើញគាត់ប្រើតែរហូតអូដុកទ័រផាន់នេះកិច្ចការស្លា ដឹងហើយមែនទេរបស់ដែលឈ្មោះអ្នកទទួលបាត់ទៅបានយកមកធ្វើស្អីបានខ្លះបាននាងមិនហ៊ានប្រឈមមកទេខ្ញុំជាអ្នកទៅខ្ញុំទៅរកអធិការអ៊ីស៊ើបរឿងនេះ របស់ដែលត្រូវការនៅទីនេះអស់ហើយ ខ្ញុំឆៃមើលហើយទឹកបិចដែលអាចលុបបានពេលដែលប៉ះសីតុណ្ហភាព65អង្សាទឹកបិចទៅបាត់ខ្លួនឯងពេលត្រជាក់ដល់10អង្សាវានឹងវិលមកម្ដងទៀត ឡពេលនេះគ្រប់យ៉ាងអស់ហើយនៅសល់តែ ស្បាយត្រជាក់ អរគុណ លូហ៊ួនហៅដុកទ័រលូ ខ្ញុំសួរលេខាហើយលោកហ៊ុនហៅរើទៅនៅអ៊ីហ្វីសថ្មីប្រពន្ធគេរបស់ដែលផ្ញើនៅសាច់ញាតិបញ្ជូនមកទីនេះហើយប្រពន្ធគេប្រើប៊ិចដែលលុបបានយកមកសរសេរ គ្រាន់តែលុបឈ្មោះនឹងអាស័យដ្ឋានមុនចេញសរសេរអ្នកទទួលជាឈ្មោះគូចៃឡុងសរសេរឈ្មោះអ្នកដែលផ្ញើជាហ៊ូយ៉ាងជឿ នឹងធ្វើឲ្យគេថាហូងយ៉ាជឿធ្លាប់គម្រាមគោចៃឡុងមុនពេលស្លាប់ សម្បត្តិស្រះឈូកហើយនឹងផ្លាស់ ហូងយ៉ាជឿធ្វើឡើងដើម្បីគម្រាមមនុស្សប៉ុន្តែគោលដៅមិនមែនជាគូចៃឡុងគួរតែលួហ៊ុនហៅលួហ៊ុនហៅគឺជាអ្នកមានស្នេហាលាក់បាំងជាមួយនឹងលីវយ៉ុងស៊ឺ វ៉ាមូលបង្កាច់លេបពណ៌បណ្ដាតាមទឹកវិធីនេះសាហាវជាងធ្វើជាប្រុសសាវ៉ាទៀត រឿងទាំងអស់វាបែបនេះលួហ៊ុនហៅចង់ឲ្យផុតពីការគម្រាមរបស់ហូងយ៉ាជឿទើបប្រើដំណើរសុបកតុយគោសម្រាប់មនុស្សប្រពន្ធមន់ អូខេព្រឹកស្អែកនឹងទៅចាប់ខ្លួន លោកសាងគុណសម្បត្តិហើយតែនៅឲ្យព័ត៌មានខ្ញុំមុនគេណា លេងចំមុខហើយនេះ មិនបានទេ មើលសពរបួសនៅពោះជារបួសធ្ងន់ធ្ងរហូរឈាមច្រើនតតែស្លាប់ពេលស្លាប់គួរតែជាជប់មិញខ្ញុំសន្និដ្ឋានមុនគេចុះ តែមិនលទ្ធផលដែលខ្ញុំចង់បានទេមិនក៏ជួបសពនេះ ពេលព្រឹកប្រហែលជាម៉ោង6សន្តិសុខដើរពិនិត្យក៏បានមើលលើឥតមានឈ្មោះហើយក៏ប្តឹងខ្ញុំក៏បានមើលទាញវាំងនុនបាត់អស់បង្អួចក៏បាត់ពេលនេះសន្និដ្ឋានថាសម្រាប់ខ្លួន សន្និដ្ឋានធ្វើអីនេះជាបន្ទប់បិទជិតសម្រាប់ខ្លួនស្រាប់ទៅហើយ តែនឹងមិនមែនជាមូលហេតុប្រាប់ថាសម្រាប់ខ្លួន យ៉ាងម៉េច ស្គាល់ការ៉ូនឹងទេ អត់ស្គាល់ទេ ការ៉ូនឹងហើយនឹងមិនដឹងថាទីនឹងជាទីណាទៀតអី ប្រាប់ថាមិនដឹងទេ បន្ទប់111ការ៉ូក្រហមក្នុងដំណើរនោះអី បន្ទប់101 លោកគ្មានដឹងអីសោះកាលពីមុនមាននិស្សិតឯកផ្នែកកុំព្យូទ័រនៅបន្ទប់នេះគេរៀនទៅលេងរួចក៏សាងប្រព័ន្ធសម្រាប់ខ្លួនឯងឡើងមកនៅពេលដែលមិត្តភ័ក្តិបើកទ្វារប្រព័ន្ធក៏ចាប់ដើមធ្វើការត្រូវភ្លើងឆក់ហូចឈាមរហូតទាល់តែស្លាប់ឈ្មោះរបស់គេគឺលៀបការ៉ូក្រហមអស់នេះជួចយ៉ាងម៉េចក៏ជួបមិនជ្រះដែរធ្វើឲ្យមិត្តភ័ក្តិរបស់គេភ័យចង់ឈួតក្រៅពីរឿងនេះគឺគួរឲ្យខ្លាចណាស់សាលាក៏ចាក់លេខរៀងបន្ទប់សាស្ត្រថ្មីបន្ទប់111សល់តែការ៉ូពណ៌ក្រហមគិតមើលទៅបើមកនៅបន្ទប់111
លូហ៊ួនហៅត្រូវសម្រាប់ខ្លួនហើយ ត្រូវលោកនិយាយត្រូវ អធិការអ៊ីនេះគឺភរិយាអ្នកស្លាប់បងសម្លាញ់ អ្នកស្រីកាត់ចិត្តទៅ អធិការអ៊ីមិញខ្ញុំបើកទូរស័ព្ទអ្នកស្លាប់ឃើញអ៊ីមែលនេះមើលទៅ ខ្ញុំលូហ៊ួនហៅនឹងនិស្សិតស្រីលីវចុងស៊ឺធ្លាប់លួចសហាយស្មុនជាមួយគ្នានៅអាឡម៉ង់ ក្រោយពីយើងបែកគ្នាក៏វិលមកហុងកុងតែច្រើនខែនេះលីវយ៉ុងស៊ឺតាមតង់មិនឈប់ដើម្បីការពារកេរ្តិ៍ឈ្មោះខ្ញុំណាត់លីវយ៉ុងស៊ឺហើយក៏សម្លាប់គេធ្វើឲ្យសាកសពលិចក្នុងបាតស្រះគួងចាជឺជាមិត្តសម្លាញ់របស់លីវយ៉ុងស៊ឺពេលដឹងថាយើងជាសហាយនឹងគ្នាក៏បង្ខំសុំអាហារូបករណ៍ឲ្យតែតាមពិតទៅការសុំអាហារូបករណ៍មិនងាយនោះទេដើម្បីកុំឲ្យរឿងសហាយស្មន់ត្រូវបកអាក្រាតតើប៉ូលីសសង្ស័យការស្លាប់របស់លីវយ៉ុងស៊ឺខ្ញុំក៏សម្រេចចិត្តសម្លាប់ខួយ៉ាជឺនៅយប់នោះខ្ញុំប្រើដំណើរស៊ុបកន្ទុយគោសាងកលល្បិចឡើងមកដើរចេញពីបន្ទប់ស្នាក់ការតាមអគារសិក្សាខ្ញុំទម្លាក់ស៊ុបកន្ទុយគោទៅបន្ទប់ស្នាក់ធ្វើឲ្យពេលវេលារំកិលក្រោយមកដឹងថាគូចៃឡុងគ្មានភស្តុតាងនៅកន្លែងកើតហេតុក៏ប្រើរបស់ដែលមានតែមស្រាប់ហើយជារបស់ដែលយ៉ាជឺគម្រាមខ្ញុំដើម្បីមូលបង្កាច់គេ ដោយដែលផាន់តូឡានិយាយគ្មានខុសទេ គេសរសេរសម្បត្តិទុកតាំងពីពេលណាហេតុអីបានប្រកល់ខ្លួន តែចាច់ចិត្តសិនទៅ អធិការអ៊ីមែលនេះតាំងចិត្តផ្ញើឲ្យប៉ូលីសហុងកុងតែមិញខ្ញុំមិនបានមើលគេមិនទាន់បានផ្ញើអធិការអាហៅអត់សម្រាប់មនុស្សទេ អ្នកស្រីតែចាច់ចិត្តសិនទៅកុំតែសារអីពួកជើងនឹងស៊ើបសម្រាប់សិនទៅ ស្ងប់ចិត្តទៅ សាប៉ូនសំសួនតិចបានទេ អធិការអ៊ីបិទក្តីបានហើយមែនទេលែងរំខានណាខ្ញុំទៅរកការងារធ្វើសិន បានកុំតន់ទៅរួចចាំនិយាយគ្នា យ៉ាងម៉េចមានកាយដែរ ខេម ចា នៅពេលដែលចូលមកមិញកងតាបិទមែនទេ ពេលទម្លាយទ្វារចូលមកគឺបាត់ទាំងអស់ បញ្ជាក់ថាលូហ៊ួនហៅអត់សម្រាប់ខ្លួនទេ តែមិញលោកនិយាយថាគេសម្លាប់ខ្លួន សរសេរសម្បត្តិលាស្លាប់ផងណា តែគឺមិនបានសម្រាប់ខ្លួនពិតមែនកន្លងកងតាភ្លើងបិទ យ៉ាងម៉េច សាគិតមើលទៅពេលស្លាប់គឺកណ្ដាលជប់បិទវាំងនោះទាំងអស់ក្នុងបន្ទប់អត់បើកភ្លើងទេ មែនហើយបើចាស់ខ្លួនឯងគឺត្រូវចាក់ឲ្យចំមិនបើកភ្លើងមិនធម្មតាទេ អាចទៅរួចទេគេបិទភ្លើងមុននឹងស្លាប់នោះ បើក៏បិទចាក់ពោះនាងនៅមានអារម្មណ៍ទៅបិទភ្លើងទេ ខេមឲ្យមន្ត្រីទូតពិនិត្យក្រៅពីចំណុចកើតហេតុទៅនៅមានស្នាមឈាមទៀតទេ ទទួលបញ្ជាអធិការផ្នែកត្រួតពិនិត្យបានលទ្ធផលហើយជួបស្នាមឈាមលើផ្លូវដើរចេញបន្ទប់101ពួកគេវិភាគពីភក់ដែលប្រឡាក់ជើងខោអ្នកស្លាប់ចំណុចកាត់ហេតុទី1គឺមាត់ស្រះឈូកមិនមែនបន្ទប់101នៅស្រះឈូកមានឈាមអ្នកស្លាប់នោះដែរ នាងគិតត្រូវឃាតករបំភ្លេចជាការសម្លាប់ខ្លួនសម្បត្តិបកគលខ្លួនឃាតករជាអ្នកសរសេរហើយ អាចទៅរួចដែរ សំទោស អាឡូ ស្មានថាអ្នកងប់ងល់នឹងអបិយជំនឿដូចជាលោកមើលដឹងពីគម្រោងបំភ្លៃក្នុងបន្ទប់111បំផន់ភ្នែកខួរក្បាលល្អណាស់សុកក៏មានអារម្មណ៍ថាលោកជាប៉ូលីសអាជីពហើយ មុននឹងការពិតគ្រប់យ៉ាងគឺអាចទៅរួចមែនខ្ញុំងប់ងល់នឹងអបិយជំនឿខ្លាំងណាស់តែចង់ដឹងថាវាជាការពិតឬអត់មិនបាននិយាយថាត្រូវតែជាការពិតទេទោះបីជាលើកនេះមានវិញ្ញាណពិតមែនក៏មិនបានន័យថាត្រូវតែជាខ្មោចដែរ ដោយលោកគួរឲ្យគោរពមែនមើលទៅលោកដូចជាខ្មោចសន្ធិដ្ឋអញ្ចឹង ដុកទ័រផាន់របស់លោកបានសតិខ្ញុំកុំឲ្យដំណាក់កាលបាំងភ្នែកបណ្ដោយឲ្យអ្នកធ្វើខុសនៅមានមុខលើច្បាប់ គួរឲ្យស្រឡាញ់ណាស់ស្ដាប់បកបជាងនិស្សិតដូចជាខ្ញុំទៅទៀត លោកបញ្ជូរខ្ញុំ2 ដងហើយ ខ្ញុំសរសើរលោក ខ្ញុំខឹងហើយណា ហើយកំណត់ត្រាទូរស័ព្ទរបស់លូហ៊ុនហៅបានហើយគេធ្លាប់ផ្ញើសារឲ្យអ្នកផ្សេងណាត់គ្នាទៅជួបនៅស្រះឈូកយប់មិញ ពេលវេលានៅទីកន្លែងដូចគ្នាទាំងអស់អ្នកណានប្រហែលជាជនល្មើសគេផ្ញើសារឲ្យអ្នកណា ដុកទ័រផាន់តូឡាយប់មិញពេលកណ្ដាលអាត្រៀតនាងនៅទីណា តែរៀបចំឲ្យបាននៅផ្ទះសាស្ត្រាចារ្យហ្វូថុងមីងប្រហែលម៉ោង10 15តដល់ម៉ោង12កន្លះទៅចេញមក មានសាក់សីទេ គ្មានទេ គ្មានទេព្រោះនាងទៅស្រះឈូកនៅសាកលវិទ្យាល័យជួបលូហ៊ុនហៅហើយក៏សម្លាប់គេ ខ្ញុំមិនបានទៅទេគេណាត់ខ្ញុំពិតមែនតែគេទេមកលើកលែងវិញ មានទេពិតមែនតែមិនបានថតសម្លេងទុំគេទេមកប្រាប់នាងឲ្យនាងទៅទៀងពេលមែនទេ មិនមែនទេគេទេមកលើកលែងពិតមែន បានលើកលែងពិតមែនគេទៅស្រះឈូកធ្វើអី មែនហើយលើកលែងឲ្យនៅទៅស្រះឈូកធ្វើអី ធ
ផាន់តួឡាយើងដឹងថានាងនឹងលួហ៊ុនហៅធ្លាប់ជាសង្សារគ្នានាងធ្លាប់លោតចូលស្រះឈូកសម្រាប់ខ្លួនព្រោះគេទៀន វាជាឧបដេហេតុ ភ្លើងស្នេហ៍ឆេះឡើងមែនទេរួមដៃគ្នាសម្រាប់ហួងយ៉ាជឺនិងលាយយ៉ុងស៊ឺតែលួហ៊ុនហៅមិនព្រមលេងនាងក៏សម្រាប់គេ អត់ទេគ្មានរឿងភ្លើងស្នេហ៍ចាស់ឆេះខ្ញុំមិនបានសម្រាប់សិស្សរបស់ខ្ញុំ បញ្ជាក់ថានាងសម្រាប់លួហ៊ុនហៅ ខ្ញុំមិនបានសម្រាប់មនុស្សមិនខ្ញុំត្រូវសម្រាប់អាហារនោះ ព្រោះនាងចង់យក បានហើយ គ្នា ឃឹមទុកឲ្យខ្ញុំជាអ្នកសួរទៅសម្រាប់ចុះ ចា សូម្បីលោកក៏មិនជឿខ្ញុំអីបើមែនខ្ញុំគ្មានអីនិយាយទេ ដំណើរបាំងភ្នែកប៉ូលីសបានធ្វើឲ្យប៉ូលីសមិនចង់បាត់ក្តីរឹកពីរបស់នាងធ្វើឲ្យអ្នកធ្វើខុសនៅមានមុខខ្ញុំអញ្ជើញនាងមកស្នងការដើម្បីឲ្យឱកាសនាងពិសោធន៍ភាពបរិសុទ្ធហើយឲ្យឱកាសនាងចាប់ជនល្មើស របស់ដែលអ្នកសំខាន់ជារបស់ដែលបើកចំហតារាតណាមិនជួបការពិតនៃដំណើរខ្ញុំមិនចាស់ចាញ់ងាយៗទេ បើគិតបាននឹងឡតណាស់ហើយចុះខ្ញុំជាតំណាងប៉ូលីសអរគុណដែលបានសហការខ្ញុំសូមចាប់នាង ណែ ផាន់តូឡាពេលនេះនាងដូចជាពេលដែលខ្ញុំថតនៅទោសអញ្ចឹងឯង មកពីលោកនឹងធ្វើខ្ញុំទៅជាបែបនេះ តើណានាងជាជនសង្ស័យខ្ញុំត្រូវធ្វើតាមច្បាប់គិតមើលទៅបើខ្ញុំមិនធ្វើបែបនេះទេនាំនាងមករៀបគម្រោងបានចំណេចទៅហើយម្ចាស់ទៀតខ្ញុំឆ្លាតណាស់មិនឲ្យខ្ញុំមកជាមួយទេ ហើយម្នាក់នេះ ដឹងចំណេចក៏មិនព្រមទៅ មានរូបថតអន្តរនេះធានារៀបចាប់យ៉ាងស្រួល គ្រូដូចខ្ញុំត្រូវខ្លាចជាជនជាប់ការសង្ស័យចង់រៀនចាប់អីជួយលាងមន្ទិលឲ្យខ្ញុំសិនទៅ ណែសុំទោសផងណាយើងឈរចំណុចខុសគ្នាខ្ញុំខ្លាច ICAC បបួលតែផឹកតែ ខ្ញុំក៏មិនសម័យថាពឹងលោកដែរជាចេញ មិនដឹងដែរ នៅជិះចប់ហើយនៅ ពេលនឹងទ្វាបិទទេ នៅពេលហ្នឹងទ្វារជាប់សោបងអួយក៏បាត់អស់ដែរគឺមិនបើកទេ ជាបន្ទប់បិទស្លាប់ចាស់ផតាំង នេះខាងក្រៅនៅក្នុងទ្វាររួមទាំងអាវុធមានតែកញ្ចៅដៃអ្នកស្លាប់ មិនជឿថាឃាតករពាក់ស្រោមដៃ ខ្ញុំសន្និដ្ឋានស្រាឈូកជាកន្លែងកាត់ហេតុទី1ពេលអ្នកស្លាប់ត្រូវចាក់ចំពោះហើយក៏បានដកក្បិតចេញមកនៅបន្ទប់នេះលើអត់គឺមានឈាមមួយថ្លុកធំរហូតដល់ខាងក្រៅទៀត ឃាតករប៉ុនប៉ងមកបន្ទប់111បំភ្លៃឋានសម្រាប់ខ្លួន សម្រាប់ថាសម្រាប់ខ្លួនមែនឬមួយក៏អត់តតែចិញ្ចាំងនៅក្បែរទ្វារមានស្នាមឈាមអ្នកស្លាប់កងតាភ្លើងនៅក្បែរនេះទើប លោកមុខជាមិននិយាយថាលោកហ៊ុនហៅនឹងប្រហែលជាសម្រាប់ខ្លួនតែនៅសំចៃភ្លើងមុនស្លាប់គឺបិទកងតាក់ទៀត មុននឹងការពិតអ្វីក៏អាចទៅរួចដែរ ដែលគេមិនសម្រាប់នៅស្រាឈូងគឺព្រោះតែមិនចង់ឲ្យស្រាឈូងប្រឡាក់ឈាម ក៏អាចទៅរួច អូលោកនេះផាន់តូឡាគេកវីក្បាលធ្វើស្អីចង់និយាយស្អី មិនតាន់មានកំណត់ថ្មីតែខ្ញុំគិតយូរហើយទៅបានលទ្ធផលសរុបខ្ញុំក៏ធ្លាប់សង្ស័យអាហារតែខ្ញុំធ្លាប់ស្រឡាញ់ប្រុសនេះខ្ញុំដឹងថាគេមិនហ៊ានសម្រាប់មនុស្សទេ គេប្រហែលជាប្រែប្រួល ខ្ញុំជឿជាក់ថាមេជារបស់មនុស្សគ្មានថ្ងៃប្រែប្រួលទេ អធិការអីខ្ញុំមានរឿងនិយាយជាមួយនឹងគេពីរនាក់ដោះខ្នោះចេញសិនទៅមានអីមើល នេះស្អី គួរចៃឡុងឲ្យមកខ្ញុំ ខ្ញុំទើបមកស្នងការខ្ញុំគិតថាជាង2នាក់ឆ្ងល់ដូចគ្នាដុកទ័រលូជាមនុស្សបែបនឹងពិតមែនមិនត្រឹមតែសហ័យជាមួយសិស្សថែមទាំងសម្រាប់មនុស្ស2នាក់ទៀតមនុស្សស្គាល់មុខមិនស្គាល់ចិត្តពិតមែន មនុស្សស្លាប់ហើយប៉ូលីសកំពុងតែសើមខ្ញុំគ្មានអីនិយាយទេ ណែជប់ ស្អីទៀតខ្ញុំរវល់ណាស់ មានរបស់ម្ចាស់ចង់ដោះដូរជាមួយលោក នេះជាស្អី ឯកសារកំបាំងនៅសម័យដែលប៉ាលោកមករៀននៅមជ្ឈមសិក្សាក្រៅពីលោកលានសស្រីហើយនោះត្រូវបានចេញស្ងាត់ទៀត មូលប្រកាច់លៀបពណ៌អ្នកណាឈឺទៅ មិនជឿទៅស៊ើបមើលខ្លួនឯងទៅចំណែកខ្ញុំលួចចម្លងអត្ថបទឬអត់គិតរឿងរៀងខ្លួនទៅប៉ុន្តែលោកលានសស្រីពិតជាអភ័យទោសឲ្យមិនបានអញ្ចឹងទៅថយម្នាក់មួយជំហានគិតថារឿងទាំងអស់មិនដែលកើតឡើង
ខ្ញុំមិនបានលួចចម្លងគេក៏មិនបានលូកលាន់លក្ខខណ្ឌនេះលោកមានប្រៀបណាស់ លោកគ្រូមិនមែនមនុស្សបែបហ្នឹង ខ្ញុំស្អប់ប៉ាពិតមែនតែខ្ញុំស្គាល់គេច្បាស់នាងជឿលួហ៊ុនឡើយខ្ញុំជឿប៉ាខ្ញុំនាងនិយាយថាធាតុពិតរបស់មនុស្សគឺគ្មានថ្ងៃប្រែប្រួលទេនាងអានមើលទៅតាមពុទ្ធនាដែលប្តឹងថាប៉ាខ្ញុំលូកលាន់ប្រយ័ត្នផុនទៅ អរគុណ ស្រីមានតូចលើកអីវ៉ាន់បានមានទៅរួចហ៎ឯណានៅបនសពរបស់ដុកទ័រលូតទៀតឥឡូវចេះខ្ញុំទៅចូលឆ្នាំទី1នៅទនេមានអីត្រូវជញ្ជូនចាំខ្ញុំជាអ្នកជួយមានតែប៉ុណ្្នឹងមែនទេ ចាស់អរគុណ មែនទេមានអីចង់កេះដែរទេមិនអញ្ចឹងអីវ៉ាន់ជ្រុះអស់ហើយមានខ្សែទេ គ្មានទេ អញ្ចឹងខ្ញុំជួយរៀបចំអីវ៉ាន់សិនចុះទៅទិញខ្សែឲ្យបន្តិចមក បានអរគុណ ណែផ្លេចតែទិញស្កុតផងមនុស្សបានថាបានជួបនៅត្រីនៅទីនេះសោះមានអ្នកណានៅក្នុងហាងគ្មានមនុស្សម្នាក់ទេនៅក្នុងសាលាមានលក់អន្តើឲ្យមិនក៏ទៅទិញឆ្ងាយម្ល៉េះ ខ្ញុំមិនដឹងថាទីនេះមានលក់ មិនក៏មកទៅហើយទៅជាមួយគ្នាទៅក្រែងមានរបស់ខ្លះទិញម្ដងទៀតណា មិនបាញ់ ទៅ មិនបាច់ទេ ស្កុតទុកនៅឯណាអញ្ចេះអូនេះមានទិញអីទៀតទេរបស់សរសេរទស្សនាបដី គ្មានទេ ស្លាប់ហើយភ្លេចយកកាបូបលុយមកជួយចេញឲ្យសិនបានទេ យកកាសទៅឈប់ទៅ ទៅជាមួយគ្នាទៅខ្ញុំអាចធ្វើឲ្យបាត់កាបូប ខ្ញុំសង្ហាម្លឹងនឹងមិនព្រមងើបបុកមើលខ្ញុំសោះចាំខ្ញុំមិនបានទេ ចាំបានលោកអធិការអ៊ីដែលតាមរឿងក្តីរបស់ដុកទ័រលួ ដែលនឹងមិនព្រមមើលខ្ញុំព្រោះនាងខ្លាចក្មេងនៅក្នុងហាងចាំថានាងដើរតាមហ៊ូយ៉ាងជឿមកទិញខ្សែពណ៌ស្វាយព្រឺចង់ក្នុង ស្ដាយណាស់ក្មេងក្នុងហាងមើលរូបទៅចាំបាននាងត្រឡប់មកវិញទិញខ្សែពណ៌ស្វាយដូចជាហួងយ៉ាជឿ ថ្ងៃហ្នឹងចាជឿចាំបានថានៅមិនតាន់ទិញខ្សែនឹងស៊ុបកន្ទុយគោមែនហើយខ្ញុំភ្លេចទិញរបស់ខ្លះត្រូវតែទិញខ្សែនឹងស៊ុបកន្ទុយគោសិនហើយនាងក៏ឲ្យលួហ៊ុនហាងទៅទិញភេសជ្ជៈនៅរោងអាហារ អាយ៉ាភ្លេចរបស់នៅកន្លែងចតឡានទៅជាមួយគ្នាទៅ បាន យើលេះថាភ្លេចរបស់នៅក្នុងឡានហើយតាមដានចាជឿថែមទាំងទិញខ្សែពណ៌ស្វាយដូចគេដែរមែនទេ ទិញខ្សែដូចគ្នាវាគ្មានន័យអីមកហាងនេះមានអ្នកមកទិញរបស់ដូចគ្នាច្រើនណាស់ មែនតែគ្មានច្រើនអ្នកទៀតដែលបានដឹងអ៊ីមែលរបស់លូហ៊ួនហៅសរសេរទុកមុនហើយ សម្បត្តិលាស្លាប់ដែលឃើញនៅកន្លែងកើតហេតុនោះមានច្រើនអ្នកគិតថាអ្នកស្លាប់គឺសរសេររួចហើយក៏សម្លាប់ខ្លួនរួមទាំងខ្ញុំក៏មិនមែននាង ពេលដល់ពេលអសរវិទុកមុនមួយជប់តែនាងមើលភ្លាមក៏ដឹងថាវិទុកមុនហើយឃើញច្បាស់ថានាងគឺជាអ្នកវិខ្លួនឯងតើពិតមែនដែរទេ គេវាតាំងពីពេលណាប្រកល់ខ្លួនធ្វើអីហេតុអី អ្នកណាគិតថាជាសម្បត្តិលាស្លាប់តែអ្នកដែលមានស្មារតីធ្លាក់ទាបបំផុតដូចជានាងបានជាមើលដឹងថាជាសម្បត្តិសារភាពកំហុសថាគេនឹងប្រកល់ខ្លួន ប្រៀបធៀបជាមួយសម្បត្តិលាស្លាប់នាងចាំបានសម្បត្តិសារភាពកំហុសជាងធ្វើឲ្យប៉ូលីសបាត់ក្តីបានធ្វើឲ្យគ្រប់គ្នាដឹងថានាងជាជនល្មើសនាងចិត្តអាក្រក់ណាស់លេយ៉ងស៊ឺហុងយ៉ាជឺសំបីតាហៅក៏នាងសម្លាប់នឹងស្វាមីរបស់នាងណានាងចេះសម្លាប់ទៅកើត ថាឲ្យខ្ញុំព្រោះតែនាងនឹងហើយបើយើងមិនឆ្លោះគ្នាព្រោះនាងខ្ញុំសម្លាប់ឲ្យហើយយ៉ាងមិនកើត មិនក៏ធ្វើបែបនេះមិនក៏ធ្វើបែបនេះតើហេតុអីទៅ លែងដៃ ខ្ញុំគិតថាយ៉ុងស៊ឺសម្រាប់ខ្លួនតោះតែជួបឡាឡាទើបខ្ញុំដឹងថាតាមពិត7ឆ្នាំមុននាងយកឈ្មោះខ្ញុំណាត់នាងមកស្រះឈូករៀបចំគម្រោងអាក្រក់ពេលនោះនាងថាឃើញផ្ទាល់ភ្នែកខ្លួនឯងថាឡាឡានិងគ្រូថងមឹងមានអីនឹងគ្នាខ្ញុំជឿនាងមករហូតខ្ញុំគិតថាឡាឡាសម្រាប់ខ្លួនព្រោះគ្រូថងមឹងតែការពិតមិនមែននាងយកឈ្មោះខ្ញុំណាត់គេចេញមក7ឆ្នាំមុននាងធ្វើដាក់ឡាឡាបែបនេះ7ឆ្នាំក្រោយនាងធ្វើដាក់យ៉ុងស៊ឺបែបនេះទៀតយប់នេះនៅធ្វើទៀតខ្ញុំហៅសារទូរស័ព្ទបានអស់ហើយខ្ញុំឃើញនាងឆាតទៅអស់ហើយនាងណាត់ជួបពួកគេចេញមកដើម្បីសម្លាប់ពួកគេ មិនគ្មានអ្នកណាប្រាប់ថាពេលនេះម៉ោងប្រហែលហើយពេលនេះម៉ោង12
សំណាងដែលឡាផុតគ្រោះថ្នាក់តែយ៉ងស៊ឺមិនសំណាងល្អបែបនេះនាងធ្វើឲ្យគេលងទឹកស្លាប់មែនទេយ៉ាជឿក៏ដែរថ្ងៃនោះនាងថារៀបអីវ៉ាន់នាងរៀបដល់យប់ជ្រៅម៉ោង1ខ្ញុំថាទៅវិញទៅនាងថាទៅបន្ទប់ទឹកសិននាងមិនទៅបន្ទប់ទឹកទេនាងទៅសម្រាប់មនុស្សនៅបន្ទប់ស្នាក់ស្រីម៉ោង1:15នាទីយើងចេញមកជាមួយគ្នាថាទៅទិញភេសជ្ជៈ ខ្ញុំស្ងួតកទៅទិញភេសជ្ជៈអញតែបងផឹកទេ នាងគ្មានទៅទិញភេសជ្ជៈទេតែនាងទៅដាក់ស៊ុបកន្ទុយគោមកបន្ទប់ស្នាក់ប្រុសធ្វើឲ្យពេលស្លាប់រកលពេល លីយ៉ុងស៊ឺតាមតោងលោកហងយ៉ាជឿគំរាមលោកខ្ញុំសម្លាប់មនុស្សព្រោះលោកណា នេះយើងកំពុងនិយាយពីការសម្លាប់មនុស្សជីវិតមនុស្សតែទាំងអស់ស្រីគ្រប់គ្នាដែលនៅជិតខ្ញុំទាំងអស់នាងមិនលើកលែងឲ្យទេនាងសម្លាប់ពួកគេងាយៗតែម្ដងហេតុអីបានជានាងខ្លាចជាមនុស្សបែបនេះនាងគួរឲ្យស្រៀវស្ញើប ខ្ញុំធ្វើគ្រប់យ៉ាងដើម្បីលោកណាដើម្បីលោកសម្លាប់មនុស្សក៏ហ៊ានតែលោកថាខ្ញុំគួរឲ្យខ្លាចលែតែទាំងអស់អ្នកដែលលោកស្រឡាញ់គឺផាន់តូឡាលោកមិនដែលស្រឡាញ់ខ្ញុំធ្វើដើម្បីលោកច្រើនណាស់លោកនៅណាត់ផាន់តូឡាមកស្រះឈូងប៉ះដៃប៉ះជើងគ្នា តើព្រោះតែរឿងប៉ុណ្ណឹងមែនដែរទេបានជានាងណាត់គេចេញមកដើម្បីសម្លាប់គេ ដែលលោកស្រឡាញ់យ៉ុងស៊ឺព្រោះគេមុខមាត់ដោយផាន់តូឡាបើផាន់តូឡានៅមិនទាន់ស្លាប់លោកគ្មានថ្ងៃភ្លេចគេ នាងមិនចាំបាច់ធ្វើដើម្បីខ្ញុំច្រើនម្លឹងទេយ៉ាងម៉េចក៏យើងនៅជាមួយគ្នាមិនបានមុននឹងមកខ្ញុំបានគិតច្បាស់ហើយយើងលែងគ្នាទៅវាល្អទាំងនាងហើយនឹងខ្ញុំ កុំលែងខ្ញុំណាលោកជារបស់ខ្ញុំអ្នកណាក៏យកលោកមិនបាន ស្ងប់ចិត្តសិនទៅបានដែរទេ លែងគ្នាមិនបានលែងគ្នាមិនបាន មានសតិបន្តិចទៅបានទេ មិនបាន សូមបាយគ្នានាងក៏សម្លាប់គេនេះហៅថាស្រឡាញ់មែនទេ យល់ថាធ្វើដើម្បីគេតាមពិតទៅនាងចំណានចង់គ្រប់គ្រងគេនិយាយស្រួលស្ដាប់នាងសម្រាប់មនុស្សដើម្បីរំសាយគំនុំនាងអាត្មានិយមហើយសាហាវណាស់ 不去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現並未及時轉，這日誰來提示我，來渡過險惡與考驗？誰親手改寫這一段？誰活着就像平衡線，誰也難扭轉。